បាទទ្រឹសួរពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំព្រំសយទាំងអស់នៅវល់វិញឲ្យតម្រុយឆ្នោតយូនឬឆ្នោតខ្មែរចែកជូនពុកម៉ែបងប្អូនលោកតាលោកយាយផ្សងបានគ្រប់ម៉ោងបងប្អូនហើយពុកម៉ែបងប្អូនចង់ផ្សងសំណាងអាចឆានអភ័យឆានមកតាម Telegram ឬ call បានបងប្អូនលេខយើងជូនសកុនដែរអត់មានលក់អត់មានអីទេបងប្អូនអញ្ចឹងកុំភ្លេចឆានមកយកទាំងអស់គ្នាហើយសម្រាប់លទ្ធផលយូនម៉ោង4បងប្អូនយើងទីមតតែ2ពេលបងប្អូនទោះចូលមិនចូលឬក៏ចូលម៉ោងផ្សេងៗក៏អត់ទីមតដែរហើយលទ្ធផលម៉ោង4នេះបងប្អូនសម្រាប់ពុកម៉ែបងប្អូនផ្សងម៉ោង4កន្លះអឺពុកម៉ែបងប្អូនអាចមើលលទ្ធផលបានបងប្អូននេះលទ្ធផលម៉ោង4កន្លះនឹងយូនមាន2លេខ3លេខទាំងប៉ុស្តិ៍ហូទាំងអឺ A B C D បងប្អូនប៉ុស្តិ៍ក្រោមក្រោមអញ្ចឹងអាចទីមតបានហើយនេះ3លេខអឺសំទោសបងប្អូនអឺម៉ោង6កន្លះស្រាប់2លេខ3លេខបងប្អូនអាចទីមតបានអ្នកចូលចិត្តចាក់លេខឆ្នោតម៉ោង6កន្លះបងប្អូនម៉ោង4កន្លះយើងក្បាក់មុនហ្នឹងហើយនេះ6កន្លះចឹងស្រាប់បងប្អូនអ្នកផ្សងណាអាចមើលតម្រុយបានបងប្អូនស្រាប់បងប្អូនអ្នកលេងតម្រុយថ្ងៃទី15ខែ8ឆ្នាំ2026ស្រាប់ថ្ងៃហ្នឹងយើងដូចជាម៉ោង4 6យើងបានចូលចាំបងប្អូនបើខ្ទង់ចូលខ្ទង់ស្រោក៏មកខ្ទង់ចិត្តក៏មកតែ VIP យើងបានមកតែវាអាចចូលម៉ោងខ្មែរឬម៉ោងយួនផ្សេងៗបងប្អូនប្រុសយួនខ្មែរយើងច្រើនម៉ោងមែនតើអញ្ចឹងស្រាប់បងប្អូនចង់ផ្សងសំណាងអាចទៅផ្សងបានគ្រប់ម៉ោងហើយពងបងប្អូនអឺកុំភ្លេច chat មកយកបងប្អូនបងប្អូន chat តាម Telegram ក៏បាន chat មក Facebook Page ក៏បានបងប្អូនយើងចូលតម្រុយថ្ងៃទី16បងប្អូនកុំភ្លេចជួយ like share បានច្រើនហើយបញ្ជាក់លេខហ្នឹងគឺចូលស្គាល់បងប្អូនមានខ្មែរគ្មានបងប្អូនអ្នកយកលេខឆ្នោតខ្មែរគឺចូលរងថ្ងៃបងប្អូនស្រាប់ឆ្នោតខ្មែរសលេអុកខ្ទងស្រាប់ថ្ងៃស្អែកអុកអុកខ្ទង20បងប្អូនអុកខ្ទង20ហើយនឹងអុកខ្ទង9បងប្អូនស្រាប់លេខ VIP ស្រាប់ថ្ងៃស្អែកបងប្អូនយើងមាន28បងប្អូន28 28ហើយនឹងតទៅយើងមាន93បងប្អូន93ហើយពីក្រុមក្រោយយើងមានស្រោ9បងប្អូនស្រោ9និង87បងប្អូន8 78ហ្នឹងគឺខ្ញុំឲ្យបុកពីម៉ោង4បងប្អូនងាយមិញស្រាប់លេខហ្នឹងតែមកពេលជប់គឺចូលបងប្អូនយកលេខយក BCD គឺចូល78ចំបងប្អូនហើយស្រាប់បងប្អូនចង់ chat Facebook page អាច chat page បានបងប្អូននឹង page យើងមានគ្រប់លេខបងប្អូនស្រាប់ខ្មែរយើងមានគ្រប់ហើយលេខ page យើងមានលេខ097 40កុដ43 478បងប្អូន page មានតែមួយហ្នឹងអញ្ចឹងបងប្អូនបើ page ក៏បាន chat តាម Telegram ឬក៏បានឬ call ក៏បានបងប្អូនលេងខ្មែរលេងយូនប្រាប់ម៉ោងទៅបងប្អូនខ្មែរយូនយើងមានគ្រប់ម៉ោងបងជាក់ជាក់ទេលេខយើងជូនស្គុនទេអត់មានលក់អត់មានអីទេបងប្អូនកុំភ្លេច chat យកតោះគ្នាចឹងយើងមានតែប៉ុណ្ណឹងបងប្អូនជូនពរពុកម៉ែបងប្អូនត្រូវតានិយាយត្រូវឆោកមានស្រាប់ថ្ងៃស្អែកឲ្យហេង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 ។